ឲ្យអូនឈឺឲ្យអូនយំ ថ្ងៃ ឲ្យ ហ្នឹងបាយបាច់ចិត្តតែបងបានមកថតនៅខាង Clinic Pro ហឹមអូនយើងធ្វើការយើងបានលុយយើងមិនសុបាយយេអឺមានន័យបាក់ចិត្តអូនថាយើងមុខរបរយើងសិល្បៈយើងបានការងារធ្វើយើងសប្បាយចិត្តហ្នឹងហើយអូន បាទ បាទ ហើយបងបានប្រើប្រាស់ជាមួយនឹងប្រដាប់របស់យើង បានអានេះបងប្រើភាគច្រើនបងដាក់មួយកាហ្វេមួយគ្រឿងគ្រឿងគ្រឿងខូបលក្ខណៈដូចជាកាហ្វេដូចជាអឺខៅ green tea អីចឹងណាបាទប៉ុន្តែអានេះយើងអាចដាក់ជាមួយបាយជាមួយសម្លបាន បាទ តែបើត្រូវបើត្រូវបាទបើត្រូវហ្មងយើងប្រើជាមួយកាហ្វេជាមួយភេសជ្ជៈអីវាវាវាជួយយើងជួយ សុខភាពរបស់យើងខ្លាំងបងហើយចុះបើសិនជាយើងមានជំងឺទឹកនោមផ្អែមអីអាចប្រើបានអត់បងជាតិ ប្រើបានអត់វាប៉ះពាល់សុខភាពអីទេអូនប្រើបានវាមានអីវាវាអីអានេះអត់មានក្លិនអត់មានរសជាតិអីទាំងអស់អញ្ចឹងណា អូបង យ៉ាងមានប៉ះពាល់ទេប៉ុន្តែវាជួយសុខភាពវិញ។